Houston, have problem, Houston, you'll be there. We have technical difficulty. Bung petop to chang tau, live tau, ke call cho ma with dach, dach Facebook nè. Dach pa ba nè mình. Lâu, to ta tiết. Xong, bung call ma, ta call ma, dach chai. គេមើលមិនដឹងគេមិនដឹងយើងគេខលមកដាច់ចាំអានឹងបច្ចេកទេស Hai ta jeung thot thot tới chơ cơ là lung xae ấy jeung ắt đặng tha vi lung tê, vi đặng tha ắt lư tơ mọng. Vi ắt práp, vi ắt chơ design à. Cái ta volume control, volume meter, à ta đích ấy phải ta, ta đích là cái phần lệ. Lô tơ. Hai vi ắt improve. Nị chim nị dây càng riêng càng TV, càng thot TV thì ấy kê miên sầm lệ. Mưa sập lấy nó, xong bây giờ camera còn biết là sập lấy lột lại nè. Máy đang thả dừng dây tới, sập lấy dưới với chỗ microphone, với chỗ tới Facebook nè, phone dưới nè. Đã phone book nâng với ọt phư cao vật thi nâng, anh đang blind, mình thấy dưới thọt đang blind, dưới ọt đang thả dưới thọt tới, lưu sập lấy mà lưu ấy, ọt ấy. Hay, sắp tới engineer với rộp, liên rộp cao nè, mấy cô mới chơi improve thật nè. À, cái lại đau xe đau ấy nó à battery có đau cho mùi khí à microphone có đau cho mùi khí save space nào save mà ok lời mày đau tận na đây to tiền cho mày ba tận na vô phần nhầm thọt ở video buổi tại mà hay bài cả chúng ta từ Facebook nó bị đặt upload video đấy lấy vô to tiền trăng thà bia đó là o prasai là bao dương ព្រះអង្គមកចាប់កំណើតព្រះអង្គជាងមកដោយផ្ទាល់មិនមែនដោយលើកមុនព្រះអង្គប្រើពួកហោរាអ្នកសំណប់ចិត្តរបស់ព្រះបានហៅប្រើសំដែងនាំព្រះរាជសារបស់ផងព្រះអង្គប៉ុន្តែពេលនេះពេលដែលព្រះយេស៊ូវព្រះអង្គជាងមកយកកំណើតជាមនុស្ស តោះតែម្ដងឆ្ងាយក្រៅចាំយើងរៀនមេរៀនច្រើនណាស់សិតតែមេរៀនអំពីភាពព្រះគ្រឹះជាព្រះអានឹងវិញឆ្ងាយទៅទៀតដល់រឿងហ្នឹងតែយល់ថាព្រះយេស៊ូវគ្រឹះព្រះអង្គជាមកយកកំណើតជាមនុស្សព្រះអង្គជាមនុស្សពកដាហាសិបរយព្រះអង្គជាព្រះអង្គម្ចាស់ផងហើយពេលដែលព្រះអង្គ ຊຽນໃສ່ນັ້ນຄືພະອົງສັບປັນຍຸນຍິນພະອົງກົງທີ່ຄືຫຼາຍນະຕາອ້ອພະອົງລີມິດອຳນາດຂອງພະອົງພະອົງກໍາລັດອຳນາດຂອງພະອົງພະອົງຍິນຫມົກຢູ່ກໍານາດຊິມະນຸດໂດຍຈັ່ງພະອົງດາໂດຍຍິນຈັ່ງໃດພະອົງອາດມີຮໍເລືອກອາກາດອີ່ຕິພະອົງຄຽນພະອົງໂດຍຍິນຈັ່ງໃດພະອົງກໍໄປຍິນໂດຍຍິນໄປຍິນໃດພະອົງກໍໄປຍິນຈັ່ງໃດນະຊິລະບາງມະສິນຈະ ព្រះអង្គម្ចាស់របស់យើងព្រះអង្គដ៏ល្អដ៏ប្រសើរបំផុតព្រះអង្គជាងមកយកកំណើតជាមនុស្សផ្ទាល់តែម្ដងហើយព្រះអង្គសម្ដែងអភុតហេតុការអស្ចារ្យផ្ទាល់ឲ្យមនុស្សឃើញជាភស្តុតាងជាសាក្សីថាព្រះអង្គមិនមែនជាទេវតាព្រះអង្គមិនមែនជាហោរាទេប៉ុន្តែព្រះអង្គជាព្រះ Elohim ជាព្រះដ៏មានអំណាចចេស្តាជាព្រះអង្គមួយអង្គនៅក្នុងព្រះត្រីឯកសារណៈហ្នឹងគឺអំណាចរបស់ព្រះយេស៊ូវស្មើនឹងអំណាចរបស់ពិតាស្មើនឹងអំណាចរបស់ព្រះវិញ្ញាណបរិសុទ្ធព្រះយេស៊ូវជាអ្នករួមចំណែកក្នុងការកសាងពិភពលោកយើងនេះផងដែរទីនេះអំណាចរបស់ព្រះយេស៊ូវព្រះអង្គមានគ្រប់ទាំងអស់ប៉ុន្តែពេលដែលព្រះអង្គយាងមកយកកំណើតជាមនុស្ស ដែលព្រះអង្គដ៏ល្អឥតខ្ចោះដែលព្រះអង្គធ្វើការអស្ចារ្យដើម្បីបង្ហាញថាព្រះអង្គជាព្រះអង្គម្ចាស់
Chúng ta ai mà nuốt lục bình chuyện nè từ rộp bia chuyện nè không từ bằng ca sát na chuyện nè đài từ khách không rộp bị thi xem ni ni làm bây giờ rộp ai bia được chứ vì khó tư vì mình cầm rạch rộp bằng mình nuốt từ rộp bia ắt khơi vậy tại bằng bia và rộp mình nuốt bia rộp khơi menu ở miền cầm lang, menu ở miền samata phep, menu ở miền cầm đất viên vi, bạch nhà, IQ đào na thế, ở khu vi cầm đất menu thế, menu mà ai chăng phát bị box bị up nước bàn này, cho kết mặt tay từ to super computer chui kết phong chui a phong, trước đây chia xa trước đây mặt tay giang mấy cái đó, có ai chăng phát bị box này ta? Trước đây Einstein theory of relativism nó có ắt hot bị box របស់មនុស្សនេះដែរគេសិក្សាបានច្រើនបានច្រើនមិនមែនអត់ទេវិទ្យាសាស្ត្រក៏ប៉ុន្តែអត់ហត់ពីកម្រិតរបស់មនុស្សទេដូច្នេះហើយបានជាព្រះបន្ទូលរបស់ព្រះឥឡូវយើងមើលទៅក្នុងគម្ពីរលូកាលូកាជំពូក19លូកាជំពូក19ខ10ត្បិតក៏មនុស្សបានមកដើម្បីនឹងរកហើយជួយសង្គ្រោះដល់មនុស្សបាត់បងតែប៉ុណ្ណឹងស្ដាប់បានស្ដាប់យល់ងាយស្រួលហើយត្បិតកូនមនុស្សគឺព្រះយេស៊ូវព្រះអង្គបានយាងមកដើម្បីនឹងរកហើយជួយសង្គ្រោះដល់មនុស្សបាត់បងបើមនុស្សមិនបាត់បងទេព្រះយេស៊ូវមិនបាត់ជាមករកមនុស្សបាត់បងទេមនុស្សពងវែងទេមនុស្សមានបាបទេបានតែគេមិនហ៊ានតែថាគេជាមនុស្សមានបាបទេគេថាមនុស្សល្អទាំងអស់ហើយគេអត់ត្រូវការព្រះទេគេប្រកែគេសមត្ថភាពរបស់គេគ្រប់គ្រាន់ហើយដូច្នេះមិនបាច់ចាំបាច់ត្រូវការព្រះទេអ្នកគេអត់ឈឺគេអត់ត្រូវការពេទ្យទេអ្នកឈឺត្រូវការពេទ្យយើងអ្នកមានបាបព្រះស្វែងរកយើងមិនមែនយើងស្វែងរកព្រះទេទ្រឹស្ដីហ្នឹងខ្ញុំបានបង្រៀននៅ Bible College ច្រើនដងច្រើនឆ្នាំជាង10ឆ្នាំមកហើយមានការយល់ឃើញខុសគ្នាក្នុងគណៈនិកាយ Predestination ពួក Calvinist ហើយនិងពួក Free Will ខាង Methodism John Wesley ហ្នឹងជឿថាយើងរកព្រះប៉ុន្តែខាង Reform ខាង Calvinist ខាង Presbyterian ខាង Baptist គឺព្រះជាងមករោគយើងរោគមនុស្សមិនមែនមនុស្សរោគព្រះទេដូច្នេះតំណែងដែលបែងចែកគ្នារវាងគណៈនិកាយខុសៗគ្នានិកាយនេះជឿចេះនិកាយនេះជឿចេះវាខុសគ្នាមេឃនិងដីខ្ញុំមិនចំណាយពេលច្រើនទៀតទេខ្ញុំបង្រៀនច្រើនហើយនៅក្នុង YouTube ពីរឿងព្រះឬមនុស្សឬមនុស្សឬព្រះសេចក្តីសងគ្រោះនៅអស់កាលមិនអស់កាលបាត់ឬមិនបាត់អានឹងនៅក្នុងនិកាយនិងវិហាររបស់បងប្អូនមួយមួយហើយបើចូលចូលនិកាយចូលវិហារហើយវាមិនដឹងថាជឿយ៉ាងម៉េចទៀតអានឹងជារឿងរបស់បងប្អូនចានៅពេលដែលព្រះយេស៊ូវ burst into បងពេលដែលព្រះអង្គផ្ទុះណាមកចូលក្នុងប្រអប់យើងម្ដងព្រះអង្គយាងមកចូលក្នុងលោកីយ៍នេះម្ដងជាលោកីយ៍របស់ព្រះទេមិនរបស់អីយើងទេយើងក៏មិនមែនជារបស់យើងដែរយើងគឺព្រះជាអ្នកបង្កើតយើងវាអត់មានស្អីទេតែមនុស្សអួតអាងប្រាជ្ញាគេថាគេអត់ត្រូវការព្រះទេគេចេះគេបកកែគ្រប់គ្រាន់ណាអត់ត្រូវការព្រះឯងមកជួយស្អីទេបើឡើយយើងដាក់ទុនទៀតដាក់ខ្សោយនឹងងងអ្នកអត់ចេះអីគេត្រូវការព្រះជួយយើងពេលតែព្រះអង្គជាងមកទម្រង់រូបកាយរបស់ព្រះដ៏មាន
ำนาจเจสนาปูบำพอดอุดมประสาออกอัดเจาะใต้ตรงบานเจียงมอกโยกำนาจิมนุจิรุสันทานจิมนุหายเมียนชั่วจิมนุยิสูดังยิสูวานังดัชเต้พระองค์มาแจ้งพระยิสูที่หายได้พระองค์ยิ่งมโรคมนุได้เมียนสันทานเพียบตุยสลักเข้าไปดังศาสนาเนี่ยนี่ศาสนาเนี่ยนี่ในขนมปิภพโลกคือเกย์คำสไปปฏิบัติโรคเปรียปัญตาจำเนื้อระบบคริสเตียนคือเปรียยิ่งหมอกจากกำนัดหมอกโรคมนุเวียตุยขณีព្រះមករកយើងមិនមែនយើងរកព្រះទេព្រះមករកយើងមិនមែនយើងរកព្រះទេព្រះរើសយើងមិនមែនយើងរើសព្រះទេច្បាស់នៅល្អិតនៅច្រាមល្អិតនៅដូច្នេះឲ្យត្រូវឲ្យយល់ត្រង់ហ្នឹងមិនទាន់មានពេលចូលទេនេះស្អីគឺសាសនា